តាមពិតទៅយើងធ្វើបុណ្យបើមិនឆ្លៀតអត់បានទេវារវល់ហ៎អឺតលថាយកយកអតិភិបថាអឺថ្ងៃហ្នឹងថ្ងៃសិលអញធ្វើម៉េចឲ្យបានបុណ្យបើមិនបានពេលព្រឹកបើបានពេលល្ងាចអញ្ចឹងណាហើយអឺដូចថាយើងយើងញ៉ាំបាយអញ្ចឹងយើងត្រូវតែញ៉ាំហ្នឹងមែនទេទាំងអស់គ្នាណាអឺយ៉ាងណា អំពើល្អបុណ្យកុសលទានសិលកុសលធម៌ហ្នឹងយើងឧបមាដូចយើងសន្សំលុយដាក់ក្នុងកូនជ្រូកអញ្ចឹងណាអឺបើយើងសន្សំបានមែនទេអ្នកនរណាឧទាហរណ៍ថាយើងថ្វាយគុំព្រះយើងបូជាផ្កាយើងដាក់បាតប្រសង់យើងទិញអីវ៉ៃអីវ៉ាន់ជូនម៉ែជូនឪយើងសប្បាយចិត្តហើយសប្បាយចិត្តហ្នឹងឯងឈ្មោះថាបុណ្យណោះទាំងអស់គ្នាអឺហើយអ្នកដែលសប្បាយចិត្តនឹងបុណ្យហ្នឹង អត់សូវមានទុកពីព្រោះតើកាលណាយើងមានបុណ្យនៅក្នុងចិត្តបាបទុកកង្វល់នឹងអត់នៅក្នុងខ្លួនយើងទេវាដូចទឹកហើយនឹងអីទឹកហើយនឹងអីទឹកនឹងប្រេងអញ្ចឹងបើញោមមានចិត្តល្អច្រើនឧទាហរណ៍ថាអើឃើញគេមានបានទៅក៏ត្រេកអរអឺបុណ្យគេណោះអឺឃើញគេមានទុកលំបាកទៅ អូគួរឲ្យអាណិតណាស់សត្វលោកអឺអញនឹងជួយអីបានណាចឹងណាអឺឃើញម៉ែឪគាត់សុខភាពល្អចឹងទៅអូយសូមឲ្យពុកម៉ែបានសុខចាស់អឺឃើញប្រសង់ទៅក៏នឹកឃើញថ្វាយអង្គមលោកម្ចាស់ថ្វាយអង្គមប្រសង់ករតនៈដែលជាអ្នកប្រតិបត្តិល្អដែលជាអ្នកឈ្នះកិលេសចឹងណានឹកដល់ ពពុទ្ធទៅអូព្រះអង្គជ្រះថ្លាព្រះអង្គណាព្រះអង្គអស់កិលេសអត់មានគ្រឿងសៅមងណាបើយើងចេះគិតចឹងណាយើងយើងសប្បាយមែនទេទាំងអស់គ្នាណាយើងសប្បាយទៅវាភ្លេចអីញោមវាភ្លេចអីវាវាបាត់ទុកកង្វល់ក្នុងចិត្តពីព្រោះអាទុកកង្វល់ក្នុងចិត្តជាមួយនឹងការសប្បាយរីករាយនឹងបុណ្យនេះអត់ត្រូវគ្នាទេអញ្ចឹងបើញាតិញោមកើតទុកណាអត់មានបុណ្យទេក្នុងចិត្តហ្នឹងមានន័យថា ក្តៅក្រហល់ក្រហាយហ្នឹងមែនទេញោមតាមានន័យថាញោមខឹងតូចចិត្តទូមនាស់មួម៉ៅអត់មានប៉ុនទេប៉ុនបើយើងនិយាយសាមញ្ញថាធ្លាយធុងសាំងហ្នឹងឬក៏ថាប៉ុនហ្នឹងវាដូចដើមឈើហ្នឹងវាវាវាអស់ជ្រុះស្លឹកវាអស់ជីជាតិណាអស់ទឹកណា ចឹងចឹងការធ្វើបន់នេះត្រូវមានឆន្ទៈចឹងហ្មងណាបើអត់ឆន្ទៈទេខ្ជិលដូចថាអើអញមិនទាន់ដល់ពេលទេវ័យអញនៅក្មេងណាចឹងណាអើចាំបន្តិចទៀតទេចាំធ្វើគូមិនខកពេលហើយចាំមានទីសិនណាអូចាំឲ្យធូរដៃធូរជើងចឹងឯងញោមអញ្ចឹងណាហើយចាំការកូនហើយសិនណាមិនទាន់ដល់ពេលទេប៉ុន្តែ ជាគៀងយើងនេះមិនដឹងអស់ព្រេងថ្ងៃណានេះឬក៏យើងថាមិនដឹងអស់បនថ្ងៃណាយើងមិនមែនទេណាមិនប្រកាសថាតលតែចាស់បានស្លាប់ណាមែនទេនេះណាអឺបើកឡើងព្រោះមិនដឹងថានៅសល់ប្រហែលកម្មទៀតអស់សាំងអិនជីវិតយើងស្រស់ឲ្យញឹមទៅក៏បានដែរណាមានទេញោមមានទេហ្នឹងហើយមើលមើលអត់ឃើញណាអ្នកក្មេងទៅមុនចាស់ហ្នឹងក៏មានច្រើនអញ្ចឹង តោះតែឆ្លៀតពេលព្រះអង្គឲ្យយើងធ្វើបន់ហ្នឹងធ្វើបន់តិចបានឲ្យធ្វើបន់ញឹកវិញព្រះអង្គប្រៀបធៀបដូចជាក្អមផ្ងានៅកដាលវាលដែលទឹកភ្លៀងស្រក់មកតក់តក់តក់តែបាត់ថាភ្លៀងមកតក់មកតក់មែនប៉ុន្តែយូរយូរទៅពេញអីពេញក្អមហ្នឹងយ៉ាងណាធ្វើបន់ហ្នឹងណាអឺតិចតិចមែនប៉ុន្តែយូរយូរទៅវាទៅជាទម្លាប់ធ្វើបន់ ឧទាហរណ៍ថាដូចញាតិញោមដែលដាក់បាតពេលព្រឹកណាអូយតើដេកពេលយប់ឡើងនឹកឃើញអញព្រឹកបានអីដាក់បាតលោកអីរបៀបអញ្ចឹងណាដល់ឃើញទេហើយដល់ពេលចិត្តរវល់នឹងគិតរឿងបន់ភ្លេចអីញោមភ្លេចអីភ្លេចបាបហើយប៉ិនសាកញោមមើលនឹកឯងមើលស្អែកឯងមើលឯងឯងឌឺអញថ្ងៃមុនចាំមើលដេកកើតទុកឈឺចាប់ពីយប់នឹងឲ្យហើយ អញរកពីអីនិយាយវាប្រឈឺវាស្អីវាផុសវាឲ្យវាឈឺចាប់អីចឹងមែនទេញោមតា ឃើញឃើញបាបហ្នឹងវាមានបងប្អូនចដូនមួយវាហៅវាមកដេកកើតទុកតាំងពីយប់មិញម៉េះដល់ស្អែកឡើងទុះឆេះអីចឹងទៅចឹងបាបហើយនឹងប៉ុនហ្នឹងផ្លូវវាទៅផ្សេងគ្នាវាប៉ុនហ្នឹងគេមានបងប្អូនគ្នាគេទៅសប្បាយចិត្តទៅរីករាយទៅរៀបចំចឹងទៅហើយអ្នកមានប៉ុនច្រើនអត់សូវសែតអត់សូវចេះកើតទុកគេ ព្រោះចិត្តមិនញាតិញោមព្រោះចិត្តមិនសបាយចឹងណាតើគ្នាណាហើយបើញាតិញោមអត់សបាយខឹងទៅគឺវាទុកទោមនោះគឺជីវិតនោះវាអាប់វាអួទៅណាចឹងណាអត់មានបនអត់មានបញ្ញានោះអាប់អួរហូតដល់អ្នកខ្លះលួចទឹកចងកវាព្រោះវាអត់មានន័យអីមែនទេញោមណារួយរស់ទៅដូចជា សោះអង្គើយគ្មានន័យខ្លឹមសារអីទៅទៅរករកគោលដៅក្នុងជីវិតដើម្បីអីរកមិនឃើញក៏សម្រេចបញ្ចប់ជីវិតអីចឹងប៉ុន្តែបើយើងមានយើងមានទិសដៅមួយថាអាវាកើតវាគង់តែអីយោងវាគង់តែអីគង់ស្លាប់ប៉ុន្តែឥឡូវតែមិនទាន់ដល់ពេលស្លាប់អញត្រូវធ្វើបុណ្យឲ្យច្រើនណារឿងរាវក្នុងជីវិតនេះអានេះអានោះចេះចុះអីអើរឿងតាមដំណើរកើតជាតិណាក៏តែអញ្ចឹងដែរគ្មានអីខុសពីនឹងទេ ជាតិ10000 1លានជាតិញោមកើតមកពីជាតិមុន10000 1លានជាតិទៅមុខទៀតក៏តែអញ្ចឹងដដែលដដែលអញ្ចឹងអានេះស្ដីឲ្យអានេះថាឲ្យគេសរសើរគេនន្ទារកស៊ីចំណេញរកស៊ីខាតតែប៉ុណ្ណឹងគ្រប់តែជាតិតែអញ្ចឹងដែរមិនអីចម្លែកតែជាតិហ្នឹងអញ្ចឹងណាជួបអីក៏ជួបហ្នឹងដែរអញ្ចឹងណារៀនរៀនតម្លាក់អញ្ចឹងណាញោមណាប៉ុន្តែអញប្រឹងធ្វើបុណ្យធ្វើទានធ្វើសិលចិញ្ចឹមម៉ែចិញ្ចឹមឪបំពេញភារកិច្ច តាបកិច្ចជាប្តីជាប្រពន្ធជាកូនជាអឺម៉ែឪល្អហ្នឹងឲ្យអស់ពីសមត្ថភាពឲ្យអញរកទីពឹងបរតនត្រ័យពុទ្ធធម៌ប្រសង្ឃទានសិលធម៌អានឹងជាទ្រពនៅក្នុងខ្លួនយើងហើយរឿងខាងក្រៅហ្នឹងក៏តាមដំណើរអញ្ចឹងទៅអញ្ចឹងណាដោះបានទៅក៏ដោះបានប្រមាណក៏ទទួលផលប្រឹងប្រែងប៉ុណ្ណឹងទៅឲ្យគេ បានច្រើនជាងយើងក៏អាបនគេទៅគេបានតិចជាងយើងយើងជួយបានក៏ជួយដែរធ្វើម៉េចធ្វើម៉េចឆ្នៃធ្វើម៉េចឲ្យចិត្តនឹងសបាយហើយធ្វើបនកើតណាញោមណាអនុមោទនា។